ពេលនេះលោកសៃមបរាបានធ្វើលិខិតស្នើសុំទៅឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានដើម្បីរកភាពយុត្តិធម៌ឲ្យលោកឈៀងផល្លាព្រោះព្រះរាជអាជ្ញាចេញដេកាកោះដោយសារបកគលហេងប៊ុនលីលួចប្តឹងអ្នកសារព័ត៌មានTNM ចង់ឲ្យចប់គុកនេះបើយោងតាមប្រភពច្បាស់ការនេះមួយព្រួយរដ្ឋាខណ្ឌផល្លាឯងខ្លាំងទេថាពងរពល ហើយចៅអ្នករសែតមួយដាក់គុកសិនថាចឹងថាចោះបំភ្លឺនិយាយព្រួយរដ្ឋាខណ្ឌខាងផ្លាឯងខ្លាំងទេថាពងរពលហើយចៅអ្នករសែតមួយដាក់គុកសិនថាចឹងថាចោះបំភ្លឺដល់មិនអីមិនក៏ប្រាប់មិនចឹង ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាឆ្លាតពីសហរដ្ឋអាមេរិកកាលពីថ្ងៃទី20ខែកញ្ញាម្សិលមិញនេះលោកសែមបូរ៉ាអគ្គនាយកទូលទស្សន៍អនឡាញ TNM បានធ្វើរបាយការណ៍និងលិខិតគោរពចូលមកឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានពីបាក់រកមានតែមួយចេះការពារនិងយកចិត្តទុកដាក់កូនចៅទោះក្នុងតម្លៃណាក៏ដោយឲ្យតែយើងធ្វើតាមវិជ្ជាជីវៈបើយោងតាមព័ត៌មានលោកឈៀងផល្លាបានផ្សាយអំពីបញ្ហាកោះកាយយកថ្មភ្នំធ្វើឲ្យរងការផលប៉ះពាល់តាមការដឹកជញ្ជូនដីហុយដល់ប្រជា ពលរដ្ឋនៅក្នុងភូមិនិងប៉ះពាល់ដល់ការអភិរក្សព្រៃសហគមន៍ថ្មភ្នំឡាងសត្វប្រជាក៏ដូចជាសហគមន៍ការពាររីឯលោកសែមបូរ៉ាបានប្រាប់ថាចំពោះករណីប្តឹងផ្ដាល់របស់ឈ្មោះហេងប៊ុនលីនេះពិតជាហួសហេតុពេកហើយគាត់មិនយល់ពីរបបផ្សារព័ត៌មានផងបែរជាគាត់សម្រេចចិត្តប្តឹងចូលដល់តុលាការតែនេះជាសិទ្ធិរបស់បុគ្គលនៃការសម្រេចចិត្តរបស់គាត់អ្នកណាប្រព្រឹត្តអ្នកនោះទទួលតើឈ្មោះហេង ប៊ុនលីជានរណាបានហ៊ានប្តឹងអ្នកសារព័ត៌មានបែបនេះបើយោងតាមពាក្យតាមដេកាកោះថាឈ្មោះហេងប៊ុនលីនេះជាប៉ាពួករបស់មន្ត្រីមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបាត់ដំបងជុំវិញករណីនេះអង្គភាព TNM មិនអាចសុំការបំភ្លឺពីឯកឧត្តមរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានទេព្រោះមានលេខហើយតាក់ទងមិនចូលយុត្តិធម៌ត្រូវតែមានចំពោះអ្នកសារព័ត៌មានជាចុងក្រោយលោកសែមបូរ៉ាដែលជាចាងវាងការផ្សាយទូលទស្សន៍អនឡាញ TNM សង្ឃឹមយ៉ាងមុតមមចំពោះប្រព័ន្ធតុលាការនិងថ្នាក់ដឹកនាំក្រសួងស្វាមីដែលមានឯកឧត្តមបណ្ឌិតខៀវកញ្ញរិទ្ធជារដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការសម្របសម្រួលដោះស្រាយវិវាទរបស់អ្នកសារព័ត៌មានប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាឆ្លាតពីសហរដ្ឋអាមេរិក